ផលរំខានពិបាកស្ទើរតែរាល់ថ្ងៃ តាក់ទងនឹងការពិបាកបន្ទូបង់ បន្ទូបង់មកមិនអស់ បន្ទូបង់យូរថ្ងៃបានបន្ទូបង់មកម្ដង បញ្ហាបន្ទូបង់ទៅមានឈាមមកជាមួយ ពិសេសជាងគេបញ្ហាជំងឺក្រពះពោះវៀនរ៉ាំរ៉ៃ អាសាចុកឆ្អល់កុហលកាហាយ បាយមិនបានសម្រាន ក៏មិនលក់ ងាកកុសខ្យល់ ងាកកុសខ្យល់។ បងប្អូនឈប់បារម្ភ ងាកមកប្រើជាមួយនឹង 3 Plus ហើយនឹង Fiber 3 Plus គឺជាឈុតពន្លឿននិងបំបត្តិបញ្ហាជំងឺឬដុំបានកាពះពោះវៀន ឲ្យបងប្អូនបានសុខភាពល្អឡើងវិញ។ បើសិនជាបងប្អូនកំងនៅពេលនេះផងដែរ គឺមានការបញ្ចុះតម្លៃ និងថែមជូននៅកញ្ចប់តូចសម្រាប់ Fiber ទៅឲ្យបងប្អូន ដើម្បីហូបឲ្យបន្ទូបង់អស់ លាងទាំងជាតិពុល ដុតទាំងជាតិខ្លាញ់ ពិសេសជាងគេឲ្យសម្ពាធឈាមដើរបានល្អ។ កុំភ្លេចណា បញ្ជាទិញដើម្បីទទួលបានសុខភាពទាំងអស់គ្នា។ មុនវាប្រប៉ុនក្របពោតអញ្ចឹងណា ឥឡូវវារៀងនៅវាទូជាងមុនអញ្ចឹងណាបង។ ផោមច្រើនដងហើយ បាត់ជើងលែងចាញ់ឈាម អឺអត់ពិបាកបាត់ជើងដូចមុនទេ ហើយលែងចាញ់ឈាមហើយ ល្អប្រើមក។ គាត់អត់តាន់ប្រើ គាត់ពិបាកអង្គុយអាឬដងគាត់លៀនណា ដល់ពេលហើយគាត់លេបបាន2ថ្ងៃ 2ថ្ងៃ3ថ្ងៃ គាត់រៀងរួញទៅវិញហើយ អង្គុយគាត់អីគាត់។